សួស្តីពុកម៉ែបងប្អូនទាំងអស់គ្នានេះគឺជាសកម្មភាពខ្លះៗសម្រាប់ពិធីបុណ្យចូលឆ្នាំខ្មែរចាពួកយើងរៀបចំច្រើនសម្រាប់ត្រៀមថ្ងៃទី14ណាដោយសារតែប្រពៃណីខ្មែររបស់យើងគឺគាត់តែងតែធ្វើការសូត្រមន្តលើករាសីនៅតាមគ្រួសារនីមួយៗដូច្នេះពួកខ្ញុំក៏ត្រូវទៅថ្ងៃទី13ពេលល្ងាចហើយការធ្វើដំណើរហ្នឹងគឺតាមផ្លូវជាតិលេខ6ឆ្ពោះទៅកាន់រកាកោងវិញដោយសារតែផ្លូវធំដែលយើងធ្លាប់ជិះហ្នឹងគឺកំពុងតែធ្វើអញ្ចឹងក៏វាងមកតាមផ្លូវរកាកោងវិញឆ្ពោះទៅកាន់ខេត្តកំពង់ចាមចាមុននឹងទៅដល់ហ្នឹងគឺមេឃភ្លៀងស្រសាក់ស្រស្រាំត្រជាក់ត្រជុំខ្លាំងមែនតែនមកដល់ទីរួមខេត្តកំពង់ចាមក៏អត់ភ្លេចដែរឈានចូលកំពង់ចាមបន្តិចដើម្បីមើលថាតើគេបានរៀបចំអីខ្លះភ្លើងពណ៌សម្រាប់ទទួលទេវតាឆ្នាំថ្មីក៏ដូចជាកម្មវិធីផ្សេងៗនៅថ្ងៃទី14 15 16គឺស្អាតខ្លាំងមែនតែនហើយក៏ឆ្លៀតទៅញ៉ាំសាច់គោអាំងនៅម្លប់អាស័យដែលគេល្បីពិតជាឆ្ងាញ់មែនបងប្អូនញ៉ាំមួយហើយចង់ញ៉ាំមួយទៀតញ៉ាំមួយហើយចង់ញ៉ាំមួយទៀតហើយក៏ធ្វើដំណើរបន្តទៀតទៅកាន់ផ្ទះម៉ាក់ក្មេកនៅខាងត្បូងឃ្មុំចាការធ្វើដំណើរនេះគឺឆ្លៀតរហូតចាឆ្លៀតចូលវត្តក្បែរផ្ទះបន្តិចដែលហៅថាវត្តដូនម៉ៅមើលថាតើមានកម្មវិធីអីគេរៀបចំនៅតែដោយសារថ្ងៃទី13ការរៀបចំគេអត់ទាន់មានទេបងប្អូនចឹងក៏សម្រាប់ចិត្តពីអ្នកប្តីប្រពន្ធបត់ឡានឲ្យលឿនបំផុតដោយសារតែស្ងាត់ខ្លាំងណាស់បងប្អូនអើយចឹងក៏មកដល់ផ្ទះហើយមកទាំងឡាតែម្ដងម៉ាក់ក្មេកគាត់ធ្វើម្ហូបរួចរាល់ហើយសម្រាប់ទទួលអសង្ឃចាហើយនេះគឺជាការវិចនំបត់ខ្លះដើម្បីទទួលភ្ញៀវតែហើយការធ្វើហ្នឹងគឺគាត់ធ្វើទាំងអស់ណាទាំងលាយម្សៅទាំងអីចាមិនមែននាងខ្ញុំទេដោយសារតែអត់ចេះធ្វើទេបងប្អូនហើយនេះជួយវិចស្លឹកគឺភ័យខ្លាំងមែនតើញាត់ដែរដោយសារតែខ្លាចតែវិចហើយហើបពេលដែលធ្វើនំហើយមកស្ងោរនំហ្នឹងក៏នៅមើលដែរខ្លាចហើបស្លឹករបស់ខ្លួនឯងបងប្អូនចាហើយវិធីគាត់ប្រាប់មកគឺងាយស្រួលខ្លាំងមែនតើបើចាំមើលនាទីទេគឺអុជធូបអស់មួយធូបទៅគឺយើងដឹងថានំយើងឆ្អិនហើយចាប៉ុន្តែបងប្អូនឆ្ងល់ទេមួយធូបតែអុជ3ដោយសារតែអុជ3ហ្នឹងគឺគាត់ថាបើសិនជាអលុត1វាអាចនៅសល់2បើវាអលុត2នៅសល់1អញ្ចឹងនាទីមួយធូបរបស់យើងគឺនៅតែគ្រប់ដដែលចាដើម្បីការពារណាហើយបន្ទាប់មកទៀតនេះគឺជាសកម្មភាពម៉ោង4គឺទទួលទេវតាឆ្នាំថ្មីចាម៉ោង4ទទួលទេវតាទទួលពរជ័យពីលោកយាយចានេះគឺការទទួលពរជ័យបន្ទាប់មកយើងក៏ធ្វើម្ហូបរៀបចំអីទៀតដើម្បីសម្រាប់ការសូត្រមន្តនៅថ្ងៃទី14នេះគឺជាទំនៀមទម្លាប់បងប្អូនខ្មែរយើងភាគច្រើនគឺធ្វើតែម្ដងនៅតាមផ្ទះនីមួយៗដោយការអញ្ជើញលោក1អង្គ2អង្គទៅ5អង្គដើម្បីលើករាសីរបស់គ្រួសារនីមួយៗអញ្ចឹងណាហើយកម្មវិធីពេលរសៀលនោះក៏បងថ្លៃអីគាត់រៀបចំមានជាសាច់អាំងមានជាតន្ត្រីរោងតន្ត្រីចាហើយមានការបាញ់ទឹកនៅមុខផ្ទះចានេះគឺជាសកម្មភាពបាញ់ទឹករបស់ពួកគាត់ផ្សេងទៀតចាអញ្ចឹងមានជា2វងណាបងប្អូនហើយបងប្អូនមកពេញចាបងប្អូនឆ្នាំនេះគឺមកពេញតែម្ដងខាងម្ដាយក្មេកចាហើយមានការរាំមានការញ៉ាំអាហារអីផ្សេងជុំគ្រួសារអញ្ចឹងទៅធ្វើកម្មវិធីនេះគឺបន្តរហូតដល់ពេលយប់បងប្អូនយប់នោះក៏មានភ្លៀងមួយមេទៅក៏ពួកយើងសម្រាប់ចប់កម្មវិធីជាស្ថាពរអរគុណបងប្អូនទាំងអស់គ្នាកុំភ្លេចរងចាំមើលវីដេអូទី2ទៀតថាតើមានអ្វីបន្តទៀតនៅក្នុងថ្ងៃចូលឆ្នាំខ្មែរ